បាទជម្រាបសួរបងប្អូនទាំងអស់គ្នាដែលនិយមទស្សនា channel YouTube ទាំងអស់គ្នាបាទថ្ងៃនេះខ្ញុំមានវីដេអូមួយចង់បង្ហាញបងប្អូនទាំងអស់គ្នាពីការកំណត់រូបសញ្ញានៃជំងឺឬក៏ដើម្បីឲ្យដឹងថាតើកូននឹងឈឺឬមិនឈឺបាទអញ្ចឹងកូនឈឺយើងអាចមាន2 3ចំណុចដែលយើងអាចដឹងបានទី1គឺការស៊ីស្មៅរបស់វាថយចុះឬក៏ឈប់ស៊ីតែម្ដងទី2គឺយើងមើលសម្បល់របស់វាមានការប្រែប្រួលមានការបាស់ឬក៏បាស់រោមឬបាទជម្រាបសួរបងប្អូនទាំងគ្នាថ្ងៃនេះមានវីដេអូមួយបង្ហាញពីរូបសញ្ញានៃជំងឺសាទឹកជ្រូកបាទអញ្ចឹងយើងមើលសញ្ញារបស់វាមានដូចខ្លះអញ្ចឹងផ្នែកវាឡើងហើមទីក្បាលរបស់វាហើមវាខ្លះអាចមកវានឹងក៏ហើមដែរហើយផ្នែកវាឡើងក្រហមប៉ះនេះក្នុងករណីវាតែតកាត់ឡើងផ្នែកវាអត់ទាន់ក្រហមទេអញ្ចឹងយើងទៅប្រញាប់ព្យាបាលហើយយើងចាក់ការពារពពួកផ្លូវដង្ហើមឲ្យចូលតែវាមានផ្លូវដង្ហើមចូលវាងាយនឹងងាប់បាទអញ្ចឹងយើងបងប្អូនកុំច្រឡំថាតើវាជាជំងឺប៉េះឬក៏អូយេស្គីបើអូយេស្គីវាទន់ជើងក្រោយហើយបើប៉េះវារៀកបាញ់ខ្លោយហើយវាផ្នែកវាដល់ល្អជាមួយនឹងខ្លួនរបស់វាមានអត់អត់ប៉ុន្តែនេះជាជំងឺសាទឹកពួកវាហើមផ្នែកទេហើយវាហើមជាមួយនឹងច្រមុះរបស់វាហើយព្រមទាំងជំងឺសាទឹកនេះវាកើតឡើងនៅខែដើមរដូវវស្សាពីយើងកើតនៅខែធ្លាក់ភ្លៀងអញ្ចឹងយើងគួរតែ